រិមិត្តពុកម៉ែបងប្អូនប្រកាសច្បាប់ដឹងហើយពិធីមង្គលការរបស់ influencer វ័យក្មេងលោកហេងវិសាលនិងជាស្រីនាបានធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះមជ្ឈដ្ឋានជុំវិញខ្លួនព្រោះថាអ្នកទាំងពីរបានម៉ៅអាគារ The Premium សែនសុខដល់ទៅ5អាគារដើម្បីរៀបចំពិធីមង្គលការនិងត្រៀមទទួលភ្ញៀវកិត្តិយសមកពីគ្រប់ទិសទីនោះហើយថ្ងៃពិសេសរបស់អ្នកទាំងពីរត្រូវបានចាត់ទុកថាជាថ្ងៃមង្គលការដ៏ធំប្រចាំប្រវត្តិសាស្ត្រអ្នកមានឥទ្ធិពល influencer ប្រចាំប្រទេសកម្ពុជាហើយបានលើកមុខមាត់និងកិត្តិយសជាតិថែមមួយកម្រិតទៀតជាការបញ្ជាក់ពីភាពថ្លៃថ្នូរនៅពិធីមង្គលការតាមបែបប្រពៃណីដ៏ផូរផង់របស់កម្ពុជាវាមិនត្រឹមតែជាថ្ងៃរីករាយរបស់អ្នកទាំងពីរក៏ប៉ុន្តែជាពេលវេលាដែលក្រុមគ្រួសារនិងសាច់ញាតិមិត្តភ័ក្តិក៏ដូចជាអ្នកគាំទ្ររបស់ពួកគាត់មានក្តីសុខខ្លាំងផងដែរដល់ឡាយក្រោយពីរៀបការរួចគេឃើញ influencer អ្នកនាងជាស្រីនាបានតុបតែងខ្លួនរៀបចំប្លែកគួរឲ្យទាក់ទាញដោយ influencer រូបនេះបានកាត់សក់ខ្លីនឹងរៀងឡើងគីឡូជ្រុលបន្តិចដែលមើលទៅហាក់ស្អាតប្លែកខុសពីសពមួយដងតាមរយៈរូបរាងនិងការតុបតែងបែបនេះបានធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនតូចស្រាប់តែបង្ហាញការរិះគន់ទៅដល់ influencer ដ៏ល្បីរូបនេះដោយអ្នកខ្លះបានលើកឡើងថាបងនីដូចហងហងពេលកាត់សក់អញ្ចឹងអ្នកខ្លះទៀតថាកាត់សក់អញ្ចឹងមើលទៅដូចយាយអ្នកខ្លះទៀតថាចែនីឡើងគីឡូខ្លាំងអ្នកខ្លះទៀតថាស្រីនីថត់ម៉េះកាហើយអូននីតាំងពីរៀបការរួចមានសាច់ដល់ហើយតាមរយៈការខមមិនបែបលេងសើចក៏ដូចជាបែបរិះគន់របស់អ្នកប្រាប្រាស់បណ្ដាញសង្គមមួយចំនួនតូចបែបនេះបានធ្វើឲ្យបងប្រុសរបស់លោកហេងវិសាលដែលត្រូវជាបងថ្លៃរបស់ស្រីនីគឺលោកហេងវាសនាបានសម្ដែងនឹងការហួសចិត្តនិងបានចេញវីដេអូលើកឡើងជាចម្ងល់ឆ្ងល់ថាតើហេតុអ្វីមនុស្សស្រីមករិះគន់មនុស្សស្រីគ្នាឯងទៅវិញក្នុងនោះលោកបានរៀបរាប់ដូចនេះថាហេតុអ្វីបានជាមនុស្សស្រីត្រូវបូលីមនុស្សស្រីដូចគ្នាទៅវិញខ្ញុំអត់យល់នៅក្នុងវីដេអូនោះដែរលោកបានរៀបរាប់ដូចនេះថាវីដេអូមួយដែលលោកផុសស្រីនីធ្វើ reaction ហើយខ្ញុំពិតជាមិនជឿនឹងភ្នែកថាខ្ញុំមើលឃើញ comment ទាំងអស់នេះមកគឺវាចាក់វិធានបត់តែម្ដងហើយអ្វីដែលគួរឲ្យភ្ញាក់ផ្អើលបំផុតនោះគឺអ្នក comment ទាំងអស់នេះសុទ្ធតែជាមនុស្សស្រីហើយខ្ញុំពិតជាឆ្ងល់ណាស់ហេតុអ្វីបានជាមនុស្សស្រីមករិះគន់មនុស្សស្រីគ្នាឯងចឹងខ្ញុំពិតជាអត់យល់មែននិយាយទៅវាមិនមែនអត់អីទេវាពិតជាអីខ្ញុំគិតថាបើទោះបីជាពួកគាត់ក៏ដោយមានមនុស្សដទៃមកនិយាយពាក្យអញ្ចឹងអញ្ចឹងគាត់ក៏មានអារម្មណ៍ថាអត់សប្បាយចិត្តដែរហើយខ្ញុំមិនដឹងថាពួកគាត់គិតអីនោះទេពេលខ្លះគាត់ក៏គិតថាគាត់គ្រាន់តែបារម្ភទេគាត់យកចិត្តទុកដាក់អីចឹងទៅដែលចង់ឲ្យម្នាក់នោះល្អបែបនេះបែបនោះអញ្ចឹងប៉ុន្តែតាមពិតខ្លួនគាត់គាត់ដឹងហើយហើយក៏ខ្ញុំគិតថាគ្មាននរណាសប្បាយចិត្តនៅពេលដែលនិយាយភាសាបែបនេះដាក់គាត់នោះទេហើយខ្ញុំធ្វើវីដេអូនេះគឺសម្រាប់គ្រប់គ្នាទាំងអស់មិនមែនតែចំពោះស្រីនីនោះទេពលគឺទាំងប្រុសទាំងស្រីរួមទាំងខ្ញុំដូចគ្នាខ្ញុំអត់ចូលចិត្តឲ្យគេមកនិយាយថាអញ្ចេះអញ្ចោះមុខមាត់អញ្ចេះអញ្ចោះថត់អញ្ចេះអញ្ចោះនោះហើយកុំប្រើភាសាថាទាំងអស់នេះគឺជាការយកចិត្តទុកដាក់ដើម្បីចង់ឲ្យខ្ញុំល្អអញ្ចឹងតាមពិតគ្រប់យ៉ាងមនុស្សម្នាក់ៗគេដឹងហើយហើយបើពិតជាស្រឡាញ់មែនចូលចិត្តមែនឬនិយាយនៅក្នុងទីសាធារណៈនឹងកុំនិយាយអីជាពិសេសក្នុងចំណោមមិត្តភ័ក្តិគ្នាឯងបើអាចកុំលេងអញ្ចឹងចឹងអីបាទនេះគឺលោកហេងវាសនាដែលជាបងថ្លៃរបស់ស្រីនីបានចេញវីដេអូបញ្ញាក់អារម្មណ៍ទៅដល់ Fan Fan ក៏ដូចជាបងប្អូនមួយចំនួនដែលរិះគន់ទៅកាន់ស្រីនីដែលថាកាត់សក់មិនសមដូចជាយាយដូចជាអីអញ្ចឹងឬក៏ធាត់ឡើងគីឡូខ្លាំងអីអញ្ចឹងចុះហ្នឹងគឺបងថ្លៃគាត់សុំកុំឲ្យប្រើពាក្យទាំងអស់នេះព្រោះលោកគិតថាវាជារឿងមិនល្អទេហើយលោកក៏បានបញ្ជាក់ថាមនុស្សម្នាក់ៗគឺគេចេះគិតគូរពីខ្លួនគេហើយ
ថាត្រូវធ្វើម៉េចធ្វើម៉េចនោះបាទហើយក្នុងនោះលោកក៏ផ្ដាំដែរថាកុំប្រើពាក្យរិះគន់ហើយមកនិយាយថាគិតគូរបារម្ភអីចឹងគឺជារឿងមិនល្អនោះទេ